trời ban được tôi qua đôi chiều. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ហើយបងប្អូនរបស់យើងត្រួតជុំមកក៏ដូចជាចង់ឲ្យក្រុមការងារខ្ញុំស្ដាប់ក្រោយមកពីមកខែតែគាត់ពួកគេជាដូចជាបងសិក្ខាអស់មានភារកិច្ចមួយចំនួនខ្ញុំចង់ឲ្យពង្រឹងឯកសារលោកលោកទៅលើមកទីឬក៏ទៅលើភារកិច្ចឯកសារផ្សេងផ្សេងបានបានខាងខ្ញុំគឺត្រៀមតាមសំណងរបស់បងប្អូនរាល់អង្គការគាត់អញ្ចឹងបងប្អូនអាចប្រាប់ខ្ញុំមុនមួយថ្ងៃទៅខ្ញុំនឹងកាត់ចាយឬក៏ហាក់ការជាមួយក្រុមការងារថាតើអាចចូលទៅខាងបងនៅ